ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំក្រម៉ៅថតឬក៏យើងហៅម្យ៉ាងទៀតថានំអំបុកបំពងតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំក្រម៉ៅថតជាដំបូងគឺយើងត្រូវចាក់ទឹកខ្ទិះដូងចំនួន1ខាប់ឬក៏ស្មើនឹង2ខាំកន្លះស្ករសចំនួន4ស្លាបព្រាបាយអំបិលកន្លះស្លាបព្រាកាហ្វេចាក់រួចហើយគឺយើងត្រូវកូរស្ករនិងអំបិលឲ្យរលាយសព្វនៅក្នុងទឹកខ្ទិះដូងនោះសិនបន្ទាប់មកគឺត្រូវចាក់អំបុកចំនួន2ខាប់ឬក៏ស្មើនឹង2ខាំសាច់ដូងកោសចំនួន1ខាប់ឬក៏ស្មើនឹង1ខាំម្សៅបំពងចំនួន4ស្លាបព្រាបាយឬក៏ស្មើនឹង40ក្រាមប្រសិនបើបងប្អូនមិនមានម្សៅបំពងទេគឺបងប្អូនអាចយកម្សៅមីមកប្រើជំនួសក៏បានចាក់ចូលអស់ហើយគឺយើងត្រូវកូរច្របល់គ្រឿងផ្សំទាំងអស់នោះរហូតដល់វាចូលគ្នាបានសព្វល្អបន្ទាប់ពីច្របល់បានសព្វហើយគឺយើងអាចទុកអំបុកនោះឲ្យវាឡើងរីកបន្តិចសិនឥឡូវនេះគឺយើងនាំគ្នាមកត្រៀមចេកវិញម្ដងនៅក្នុងការធ្វើនំក្រម៉ៅថតឬក៏នំអំបុកបំពងនេះគឺយើងត្រូវប្រើចេកពងមាន់ដែលទុំចំពោះបរិមាណគ្រឿងផ្សំដែលយើងបានលាយរួចគឺយើងត្រូវប្រើចេកពងមាន់ចំនួន6ផ្លែអញ្ចឹងនៅពេលដែលយើងបកសម្បកចេករួចរាល់ហើយគឺយើងត្រូវយកចេកនោះមកកាត់ជា3កំណាត់ចេកយើងនៅពេលនេះគឺត្រៀមបានរួចរាល់ហើយចំណែកអំបុកវិញក៏បានឡើងរីកល្អដែរអញ្ចឹងគឺយើងអាចយកវាមកវេចខ្ចប់បានជាដំបូងគឺយើងត្រូវយកអំបុកដែលយើងបានលាយរួចនឹងមកដាក់នៅលើម្រាមដៃនិងសង្កត់ឲ្យវាទៅជាសំប៉ែតរួចហើយគឺយើងត្រូវយកចេកពងមាន់មួយដុំមកដាក់ចំកណ្ដាលនិងខ្ចប់វាឲ្យជិតនៅពេលដែលយើងលុញវាឲ្យវាទៅជារាងមូលគឺយើងត្រូវសង្កត់វាឲ្យវាណែនផងបើមិនអញ្ចឹងទេវាអាចនឹងជ្រុះអំបុកនៅពេលដែលយើងយកវាទៅដាក់បំពងឥឡូវនេះនំក្រម៉ៅថតគឺធ្វើការវេចខ្ចប់រួចរាល់ហើយអញ្ចឹងគឺយើងអាចយកវាទៅដាក់បំពងបានបងប្អូនត្រូវចាក់ប្រេងឆាឲ្យច្រើនគួរសមរួចហើយគឺយើងត្រូវកម្ដៅប្រេងឆានៅលើភ្លើងមធ្យមរហូតដល់វាឡើងក្ដៅនៅពេលដែលមានពពុះច្រើនព័ទ្ធជុំវិញចុងចង្កឹះបែបនេះគឺបានន័យថាប្រេងឆារបស់យើងគឺក្ដៅគ្រប់គ្រាន់ដែលយើងអាចទម្លាក់នំចូលបានហើយនៅពេលដែលទម្លាក់នំចូលទៅភ្លាមគឺបងប្អូនទុកឲ្យវានៅក្នុងប្រេងឆាបែបនេះប្រហែលជា30វិនាទីសិនចាំយើងចាប់ផ្ដើមប្រែនំប្រសិនបើយើងរហ័សក្នុងការប្រែនំវាអាចធ្វើឲ្យអំបុកនោះជ្រុះចេញអស់ចាអញ្ចឹងបងប្អូនត្រូវដាក់នំនោះបំពងនៅលើភ្លើងមធ្យមរហូតដល់វាឡើងក្រហមជុំវិញនៅពេលដែលយើងបំពងនំសាទី1ចប់គឺយើងត្រូវដួសកំទេចកំទីចេញផងរួចហើយចាំយើងដាក់នំថ្មីចូលទៅនិងត្រូវដាក់វាបំពងរហូតដល់វាឡើងក្រហមជុំវិញដូចគ្នាឥឡូវនេះនំក្រម៉ៅថតឬក៏នំអំបុកបំពងគឺធ្វើបានរួចរាល់ហើយសាច់របស់វាគឺឡើងក្រហមគួរឲ្យចង់ញ៉ាំមែនទែនសម្បករបស់នំក្រម៉ៅថងនេះគឺស្រួយហើយនឹងមានរសជាតិផ្អែមល្មមឆ្ងាញ់តែម្ដងចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា